สาธุนะคนนะนี่คือการเรียกร้องตามประเพณีไทยยืนแต่ประสองกรบวัดแต่โยกหมกโซดรวมลึกยืนถึงออกเมียถาชีวิตระบาดยืนแต่ยืนรุนเอาบ้านโดยสารการแหลกบ้องระบาดพุกมาตายยืนก็ได้ระบาดโดนตายยืนแต่ตัวยืนก็ได้คือจีการแล้วบ้องต่ออาจารย์นะแต่เพื่อเอายืนเมียนชีวิตเราไงนี่หายยืนก็กระปงเพื่อไว้ดาวใบอ่อยกอดบานเป็นจัดหายหรือเน่าอย่างหอยนะก็เพื่อชวนยืนอ่อยรุ่นจากตุกตบอ่อยตุกหลุมบาโดยจีกอดบานริบรอบมันแมนจีการริบรอบโดยตามจบโดยจัดนุเตเป็นแต่งมีตรงเอาวัดในพระบรมครูสมมาสัมพุทธว่าองค์บานคืนตอนให้ถ้าแปลกลูกเจ้านะมันติดเตเน่าใบยืนมันเองอย่างก่อนนะโดยเชี่ยสัตว์มาประเภทมีสัตว์เดรัจฉานแต่ยืนไอมือเคยมีแปลกแต่ยืนมือเคยบ้านมาตองมาก้าลงเปรได้มีในไซบนจมูกเคลียจีบแซงโลกได้โลกจำรานทัวเธอสมาธิพวกอ่อนนังแต่มอส้มเอาตัวปราบตัวเจ้าส้มเอาโลกอดตือบนจูนเอากวาดบานรุนจักตุกโปรธาเทเวติแปรนั่นคือปิบะครั้งนะปิบะนงเสถียรได้อัดเคลียนก็อัดเคลียนมอปีกาบอกเปลี่ยนได้มอปีการลบลนพวกประมาณการตะเบียนสมบัติเนี่ยโดยเตยลุกได้ลงหาทายเจ็บเทเวะในโลกแพะนั่นคือเจ็บแปรบ่ยืมไม่ใช่ลบลนพวกประมาณเราคงจัดสดานยืมเอายืมนักก็พาประหยัดบ่เอาสิได้ลบลนนู้นกรบสังกัดจุดยืนหายยืนเพื่อไว้แต่มันชอบตัวตามสุจริตถัวคือพอแต่นอมกเราสิได้ศกดูตียืนหนึ่งกระตุกแปรนึงกรบกรงจัดยืนบานเชี่ยวเหมือนทานเพื่อเอาเงินเล็กเงินงดอัดเดินโคตรเดินเท้าโดยเพียบลบล้นพวกประมาณหนึ่งหายแต่หาวทาจิตเทวะมนุษย์สัตว์ไปเต่าคือเรียงกายจิตมนุษย์เป็นแต่จัดยืนสาวตุกโดยแปลปัตตาหายบาเซนจะยืนนั่นเรื่องนั่งหายยืนใกล้ใช้ประหยัดประหยัดเมียกาแจกหนุนแรงเพื่อบนเพื่อเตียนช่วยสังคมเนี่ยเดตยช่วยยกจัดตุกดะจำพวกกิกาได้เจ็บประยอยក្នុងក្រុមគ្រួសារក៏ដូចជាប្រយោជន៍ក្នុងសង្គមយើងមានការអភ័យទោសឲ្យគ្នាមានការជួយគ្នាទៅវិញទៅមកយើងក៏នឹងរួចចាកភាវៈជាសត្វដែលហៅថាមនុស្សសត្វតែតោគឺមនុស្សចិត្តប្រែតក៏មកផ្នែកទៀតហៅថាមនុស្សសត្វទេរឆានោគឺពេលណាដែលយើងធ្វើអ្វីដោយមិនបានគិតគូរដល់ផលដែលនឹងតាមមកដោយលោកប្រៀបថាដូចជាសត្វទេរឆានที่អត់មានបញ្ញាក្នុងការគិតវិនិច្ឆ័យវែកញែកថាទង្វើដែលធ្វើដោយកាយវិចារចិត្តដែលខ្ញុំកំពុងធ្វើនេះនឹងឲ្យផលទៅយ៉ាងណាដូចជាចង់បានអីគឺបានទៅតាមអារម្មណ៍ក្នុងពេលភ្លាមនឹងដោយសារគ្នាអន់នៅសមត្ថភាពគឺសតិស្មារតីបញ្ញាដឹងខុសដឹងត្រូវតិចតួចណាស់នេះគឺជាភាវៈនៃសត្វទេរឆានដែលលោកហៅថាមនុស្សសត្វទេរឆានណោគឺមនុស្សប៉ុន្តែចិត្តស្មើនឹងសត្វទេរឆានផងដែរនេះក៏ជាឧទាហរណ៍ឲ្យយើងពិចារណានឹករលឹកឲ្យដល់ហើយភាវៈមួយទៀតហៅថាមនុស្សសត្វនេរកោគឺមនុស្សមែនប៉ុន្តែយើងដូចជានៅក្នុងឋាននរកนั่นคือអ្វីឋាននរកលោកថាភ្លើងនៅឋាននរកនោះគ្រាន់តែយើងឈរឆ្ងាយ100យោជន៍ក៏ធ្វើឲ្យរលាកផ្នែកដែរធ្វើឲ្យស្បែកយើងរួញបានដែរនឹងគ្រាន់តែ100យោជន៍1យោជន៍មាន16គីឡូយើងគិតមើលស្មើនឹងព្រះអាទិត្យលះហើយពេលណាដែលចិត្តយើងក្តៅក្រហាយពោពេញទៅដោយទោសៈការមិនសប្បាយចិត្តការខឹងក្តៅក្រហាយនោះស្មើនឹងយើងនៅក្នុងឋាននរកប៉ុណ្ណានេះបានជាលោកឲ្យប្រយ័ត្នប្រយែងមែនទែនគឺឋានទាំងអស់ហ្នឹងមិនមែននៅឋានផ្សេងពីយើងនោះតែមួយយ៉ាងទេគឺនៅក្នុងកាយវិចារចិត្តយើងនឹងផងដែរជាពិសេសគឺក្នុងចិត្តយើងដែលមានធម៌ឬអត់យើងជាពុទ្ធបរិស័ទដែលបានទទួលនៅឱវាទពាក្យអប់រំរបស់ដូនតារបស់យើងដែលថែរក្សាពុទ្ធសាសនាមកជាវប្បធម៌អរិយធម៌ជាពិសេសជាតិខ្មែរ
យើងតែធំការនោះយើងបានទទួលគុណសម្បត្តិដ៏ល្អយ៉ាងច្រើនដែលអង្គព្រះសម្មាសម្ពុទ្ធលោកសម្ដែងទុកព្រះពុទ្ធលោកមិនមែនខ្មែរក៏ដោយប៉ុន្តែអវាទរបស់ព្រះអង្គប្រសើរណាស់បានជាដូនតាយើងទទួលមកដោយពេញឲ្យកូនចៅបានសុខបានចម្រើនក៏នេះគឺជាសភាវៈដែលលោកព្រាបថាលោភៈទោសៈមោហៈលោភៈសេចក្តីលោភទោសៈការក្រោធខឹងមោហៈការវង្វេងអត់ដឹងខុសដឹងត្រូវអត់មានស្មារតីទទួលខុសត្រូវជាដើមនេះហើយឈ្មោះថាជានរកប្រែតអសុរកាយដែលនៅក្នុងចិត្តរបស់យើងប៉ុណ្ណាដូច្នោះហើយពុទ្ធបរិស័ទទាំងឡាយពេលណាដែលដល់រដូវកាលហើយមករដូវកាន់បិណ្ឌរហូតដល់ជុំបិណ្ឌយើងតែងតែទៅស្ដាប់ប្រសងសូត្របារាភវសូត្រហើយនាំឲ្យវិនិច្ឆ័យទាំង12ខឲ្យយើងយល់ថាការដែលយើងមិនឆ្វេងយល់ឲ្យមានបញ្ញាស្មារតីនោះហើយជាហេតុឲ្យយើងវិនិច្ឆ័យអន្តរាយពិតប្រាកដដូច្នោះហើយថ្ងៃនេះញាតិញោមពីចិត្តពីឆ្ងាយក៏បានមកចូលរួមក្នុងកម្មវិធីទោះបីយើងមិនបានធ្វើក្នុងទីវត្តយើងក៏សន្មត់ជាទីវត្តអារាមដោយសារមានប្រសង់សម័យអង្គព្រះសម្មាសម្ពុទ្ធនោះទៅតាមភូមិតាមស្រុកក៏កន្លែងខ្លះក៏អត់មានយ៉ាងដែរព្រះអសង្ឃមួយអង្គពីរអង្គក៏នាំគ្នាធ្វើឧទ្ទិសជូនបុណ្យដល់ដូនតាជាពិសេសគឺពេលដែលអង្គព្រះសម្មាសម្ពុទ្ធបានទទួលនៅសេនាសនៈគឺវត្តថ្មីវត្តវេរវ័នហើយស្ដេចពីមពិសាដែលសប្បាយចិត្តខ្លាំងពេកក៏អត់បានឧទ្ទិសកុសលប៉ុណ្ណេះបានតែប្រទានចង្ហាន់ដល់ព្រះសង្ឃហើយអត់ទាន់បានឧទ្ទិសកុសលទេរៀបរាប់ភាពសប្បាយចិត្តដែលឃើញព្រះសង្ឃច្រើនអង្គដែលមានអង្គព្រះសម្មាសម្ពុទ្ធជាប្រធានក្នុងទីនោះថារាប់ទៅរាប់ពាន់អង្គក៏ដល់ក្រោយមកទីកន្លែងវត្តវេរវ័ននោះហើយថាកន្លែងធ្វើមាឃបូជាដែលមានព្រះសង្ឃដែលជាព្រះអរហន្តដល់តែ1250អង្គក៏តែជួបជុំគ្នាក៏ជាហេតុមួយដ៏អស្ចារ្យនៅទីនោះដែរនេះហើយតែធ្វើឲ្យប្រារព្ធពិធីដោយយើងឃើញថាសូម្បីតែស្ដេចពីមពិសាដែលជាអធិរាជមហាចក្រពត្តិមួយអង្គមានឫទ្ធិអំណាចមានសម្បត្តិស្ដុកស្ដំក៏នៅមានញាតិដែលកើតជាប្រែតនឹងយ៉ាងពេញមេឃយ៉ាងក៏គឺច្រើនណាស់ហើយព្រះអង្គភ្លេចឧទ្ទិសដល់ពេលយប់គេក៏នាំគ្នាមកស្រែកយំត្អូញធ្ងោឲ្យព្រះអង្គបានឮព្រះអង្គក៏ភិតភ័យព្រឹកឡើងមកសួរព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ថានោះហើយគឺបណ្ដាញាតិទាំងអស់របស់ព្រះអង្គដែលកំពុងរងទុក្ខហើយក៏រងចាំផងដែរចាំនៅបុណ្យដែលព្រះអង្គនឹងឧទ្ទិសជូនឲ្យក្នុងថ្ងៃនេះដូច្នោះហើយស្ដេចពីមពិសាក៏បានប្រាប់អ្នកទាំងអស់គ្នាឲ្យរៀបចំប្រគេនចង្ហាន់ហើយឧទ្ទិសជូនទៅឲ្យភ្លាមដល់ជូនភ្លាមគ្រាន់តែអ៊ីទាំងណូញាទីណាងហៅទុណាទានដែលខ្ញុំបានឧទ្ទិសនេះចូលកើតមានដល់ញាតិរបស់ខ្ញុំញាតិទីយ៉ាអ៊ីទាំងណូញាទីណាងហៅទុសុខិតាហន្តុញាតិយោសូមឲ្យញាតិរបស់យើងខ្ញុំនោះបានសេចក្តីសុខចោះក៏តែប៉ុណ្្នឹងថាដូចជាបានអាហារទឹកពួកប្រែតដែលអត់ឃ្លានទាំងអបាលមានក៏មានរាងកាយស្រស់បោះដែលស្គមស្គាំងមើលអាក្រក់ប៉ុណ្ណាក៏បដូរคล้ายទៅជាទេពបុត្រទេពធីតាហើពេញមេឃទាំងក៏លោកក៏លេចទៅឃើញស្អាតល្អហើយមានរូបរាងកាយមិនដូចជាយើងយកសពឃើញយកមិញនោះទេប៉ុន្តែនេះគឺរូបរាងសង្ហាល្អគ្រាន់តែអត់ទាន់មានសម្ភារបំពាក់ដែលសមរម្យក៏ប្រាប់អាមាត្យដែលមើលចាត់ចែងស្បង់ជាពោយកមកវេប្រគេនភ្លាមឧទ្ទិសភ្លាមទៅក៏សម្ភារបំពាក់ដែលជាគ្រឿងអលង្ការដែលកើតដោយសារពុញ្ញរិទ្ធនឹងគឺបានសម្ភារបំពាក់ជាទឹកទាំងអស់គ្នាទៅខ្លាយជាទេវបុត្រទេពធីតាភ្លាមតែម្ដងពុទ្ធបរិស័ទក្នុងទីនោះក៏គិតថាសូម្បីតែស្ដេចដែលមានឫទ្ធិអស្ចារ្យលោកនៅមានញាតិក្រខ្សត់ដល់ថ្នាក់ហ្នឹងយើងក៏គង់តែមានដែរក៏ខ្លាយទៅជាទំនៀមទម្លាប់ធ្វើតគ្នាមកជារៀងរាល់ឆ្នាំព្រោះថាយ៉ាងហោចណាស់ជារដូវកាលមួយដែលយើងអាចបានជួបជុំគ្នាប្រារព្ធពិធីបុណ្យកាន់បិណ្ឌក្តីជុំបិណ្ឌក្តីប៉ុណ្ណាគឺជាលក្ខណៈរបស់ពុទ្ធសាសនាខាងថេរវាទយើងក៏ដូចជាសុខសំបីតែខាងបារាំងគេក៏មានដែរប៉ុន្តែគេអត់បានធ្វើបុណ្យធ្វើទាននេះទេគេគ្រាន់តែ
ទៅយកខ្វាយយកផ្កាទៅជូននៅកន្លែងភ្នោហើយក៏អង្គុយរៀបរាប់ពីសុខទុក្ខឲ្យដូនតាបានស្ដាប់បានដឹងឮចឹងតែប៉ុណ្្នឹងឯងប៉ុន្តែយើងគឺមានការធ្វើបុណ្យឧទ្ទិសកុសលហើយតាមស្រុកតាមភូមិក៏មានការចែករំលែកនំមាននំសំនំបត់នំគមជាដើមឲ្យភ្ញៀវដែលមកពីជិតពីឆ្ងាយបានជាប់ដៃជាប់ជើងដាក់ក្នុងក្នុងកខ្វក់ក្នុងកញ្ឆេងបានត្រឡប់ទៅផ្ទះចែកកូនចែកចៅក្នុងពេលធ្វើដំណើរនោះព្រោះយើងអត់មានសាញ់វិញអត់មានខ្វល់សំអីដូចបារាំងណាបងណាពីដើមម្ល៉េះឲ្យបានតែសំនំគមនំបត់ហ្នឹងហើយបងមានបានជែកខ្លះអីខ្លះអញ្ចឹងទៅហើយបងនឹងគឺជាទំនៀមទម្លាប់ប្រពៃណីរបស់យើងដ៏អស្ចារ្យហើយថ្ងៃនេះយើងក៏បានប្រារព្ធពិធីมาเทียบก้อนสบายเจ็ดโซมออกกุญยางอติปรมาจำพวกวัดตะเมียนหรือว่าเย็นโยมพุทธบาลสัตว์แต่อ้อแต่บ้านเจอมาโจรวมក្នុងពិធីក្នុងថ្ងៃនេះก่อนนะคือมันสำคัญทางในบ้านเทจานที่เราเคยทางบรังเกมีนแฟกเกรถก่อนนะเกรถพองเกอมตูพองเกปนังที่มาให้กระทาบานเทียตอบกับเพลงเนี่ยประโยชน์ได้คนนั้นเอาไปรอบบานโอ้คือรำพึกจะมาดองนะก่อนนะแต่เคยทางเงียบระบองยืงตัวใบยางนากระดาคือกอดปานตัวริเรียให้แต่เคยโกนเจ้าบานบอกจุกจุ่มเทียออกอซาโตพอจำพวกการสร้างแบบกี้ระบองยืงក្នុងឱកាសនេះក៏ហើយพอได้ตัวพิจารณาโดยบางสตับของบางมินหนึ่งก็ได้คือการเรียบจำกายวิจารเจ็ดระบายยืนนี่ไอ้บ้านละอ้อจะเรื่อยๆยืนโยมยืนอายุเป็นหนึ่งได้ให้อัดรวมอายุเท่หันคนนะอัดอยู่ประมาณเท่โรคเกียบที่มาเบียดเบียนขลังได้พรในกรรมเดี๋ยวมาเตะเตียนยืนหันพอยืนมันเลยจะรวดเป็นหน้ายืนรวมในบ้านทั่วไทยยืนเมียนบนจุยความโตรจุอุปธรรมให้จูนนอนเทียบผมเป็นปัญหาบนแต่การเอาปีเตียนก็ได้ใจถึงแรงเมียนไอก็ช่วยเทียพอเตียนนั่งเมียนแต่งอามิสเตียนโดยจะยังเธอบนถึงเตียนอ่อนนะฮะทางอามิสเตียนเตียนทางกราวก่อนนะพอพอมาเตียนวิธีคือเกี่ยวกับรู้ดอลอทางออยทอยจะเตียนนี่คือเอาเกี่ยวกับรู้ดอลเอาจะเปียกสำเร็จดอลเอากายยกเลือกเจ็บเนี่ยแต่วิ่งแต่มาโดยที่มีอภิษนะมีถึงลุยชิสกัดแบบวินเนี่ยนะหอบอาดเนี่ยแตะตรงส่วนนอนหรือก็ตัวซาตัวรอนี่มีจิตเจ็บมวยสำคัญนะหากว่าได้จิตกำลังเจ็บมวยต่อสำคัญเหมือนเต้นทางวิจัยศาสตร์เกโรเคยถ่านุ่งยึดไอรวมนบาก็แต่ร้อยแท้สับนำเหมือนก่อนนะตามอาซีมีหรือบอยืนนะตามเชี่ยมเรายืนและในเรื่องการนุ่งไอรวมบาก็ร้อยแท้สับนำตรงเป็นนาแต่ยังเมียนอุดมแต่เตะยังเมียนเอาไว้ได้เถิดเฟื่องหันก่อนโดยจะจางจะแบบเนี้ยมาให้อัดโกนอัดเจ้าหรือว่าโกนเจ้าจะเอาปัดเนอแต่เยตาเนี่ยข้าเนอแต่เยปัดตาเนี่ยข้าเนอแต่ตาอัดคืนเยนั่นคือชาเตานะฮะก็ยังเคยถ่ายจากข้าเป็นนาแต่ปัดมาตู้บัดวัดเนี่ยข้าบ่เส้นเดียปัดเตจ้าคืออัดอยู่ดีฮะก็เติมตังคือให้ก็แนวเนี่ยบ่ปัดปีเจเป็นไม่เหมือนเต้ไอเนอยูอ่ะก็โปรดช่วยจัดการสำคัญคือกำลังจัดได้ยืนกระถางย่อมเราแต่รูปเราแต่เทียบไงนี่จิตไออหล่ออาจารย์สำหรับย่อมหนึ่งเพื่อหล่อย่อมหนึ่งตั้งจัดเพื่อหล่อย่อมนั่งในเย่เปียกหล่อได้มีประโยชน์ดอกย่อมเมียนประโยชน์ตอนนี้เดือดเต้ย่อมหนึ่งเพื่อหล่อดอยกายย่อมดอยหนึ่งเวียนสัตว์เดือดเต้ตัวใบตัวไกรคนไกรเห็นป่ะดอยยืนตั้งจัดใจขโมยไทยยืนป้าสมาเตียนเซลสมาเตียนเทียบละอปรบไปไอ้กาเนหนึ่งกายเนหนึ่งวิจารบางยืนไงก่อนนะหนึ่งแมนคอนแต่มาส่งเซิร์ชชัวถึงเงินเซิร์ที่มิกซ์เต้นนาได้ยืนมิสเตะเดินทางตุ่มเว้ยยืนเพื่อนนั่งอ่อยพออย่างหน้าเนาะให้ควันแต่เลือกได้จำวิปะฮาทรงไปแต่สัตว์ตัวในพมไกรเบอร์เหมือนเงินเจตนาพอต่อเมียนได้ก่อนนะโดยจะยืนอุติหอถาวายมูเจ้าหาก่อนยืนแบ่งตันจะได้ถาวเวลามอเตอร์ยังปักใดต้องยังสลัดอันนั้นก็จูนบนไอเขียเตาปั้นไปตกเอาเมียนเจตนาตั้งจัดเตาสำรับโดยแมนเต้นก่อนนะนั่งเกี่ยวอุติหอมวยดอกเพลย์อุชนาไฮ
បើសិនជាយើងរក្សាបានញោមផលកើតមានភ្លាមគឺបានសេចក្តីសុខតែក៏អាត្មាពេលណាដែលអាត្មាចាប់មូសបានហើយយកទៅលែងពេលច្រើនវាចូលមកក្នុងបន្ទប់អាត្មាបើកភ្លើងឲ្យផ្ទះទៅឲ្យវាទៅទុំនៅជាងហើយយកកែវមួយទៅលោបសង្កត់លើវាហើយយកអសរសម្បត្តិទៅកលីសេដាក់ក្រុមនាំវាចេញទៅក្រៅមុននឹងចេញលែងវាថាឯងទៅបានសុខចុះណាកន្លែងនេះឯងក៏មកទៀតគាត់ណាព្រោះកន្លែងនេះគេជួលហើយក៏ឲ្យទៅជួលកន្លែងផ្សេងគាត់តែឃើញអញ្ចឹងយើងសប្បាយចិត្តទៅហើយគាត់ណាគឺយើងបានដោះលែងជីវិតមួយក៏នេះគឺជាឧទាហរណ៍ដែលខ្លីថាយើងធ្វើបានទាំងអស់គាត់ណាយើងមានសមត្ថភាពក្នុងការរក្សាកាយរក្សាវិចាររបស់យើងពាក្យសម្ដីណាដែលជាប្រយោជន៍ព្រោះអ្វីក៏ដោយល្អអាក្រក់វាចេញពីយើងបើចេញល្អគឺយើងតាំងពុយល្អផលនឹងបានល្អមកភ្លាមចិត្តយើងសប្បាយចិត្តយើងត្រជាក់ប៉ុន្តែបើសិនជាយើងជាអ្វីដែលជាពឹសពលដែលជាអធិរោះមិនសប្បាយចិត្តចេញទៅទេយើងនឹងហើយជាទទួលមួយគេបានជាព្រះលោកឲ្យមានសិលសម្រាប់គុំក្រងសម្រាប់ការពារកាយនិងវិចាររបស់យើងនឹងឲ្យនៅក្នុងប្រឡងនៃធម៌ដើម្បីឲ្យយើងបាននៅសេចក្តីសុខក៏បានសេចក្តីសុខស្ងប់ដោយសិលនឹងស្ងប់ហើយយើងនឹងបានយល់នៅសច្ចៈការពិតទាំងអស់គ្នាកើតមកយើងមានទុក្ខណាក៏មានទុក្ខគ្រប់គ្នាទាំងអស់មិនថាកើតជាអ្វីក៏ដោយជាមនុស្សសត្វទេវតាអិនព្រំលើកឡើងតែព្រះអរហន្តទេដែលអស់ទុក្ខក៏ដូច្នេះហើយយើងនឹងមានកម្មរៀងខ្លួនតិចក្តីច្រើនក្តីប៉ុណ្ណាដូច្នេះហើយយើងទទួលទៅចោះថាអ្វីក៏ដោយបើវាកើតចំពោះយើងឈ្មោះថាវាជាសម្បត្តិយើងហើយបើមិនមែនសម្បត្តិយើងទេសូម្បីតែដើរបុកក៏នឹងជៀសគ្នាបានដែរប៉ុន្តែបើសម្បត្តិរបស់យើងហើយនៅឆ្ងាយក៏ទៅរកដែរក៏ម្ល៉េះហើយឲ្យយើងទទួលផលកម្មដើម្បីយកមកកែកម្មវិញមិនមែនបណ្ដាលឲ្យទៅតាមកម្មដែលជាទម្លាប់ខាងសន្តានចិត្តយើងនោះទេក៏យើងដឹងថាអូទម្លាប់ណាមិនអត់យើងកែភ្លាមដើម្បីឲ្យកម្មអាក្រក់ខ្សែទៅជាកម្មល្អទឹកល្អទោះបីមកតំណក់ពីតំណក់បើយើងដាក់ទឹកល្អទៅមកកែវពីរកែវទៅទឹកល្អទៅនិបាត់ទៅហើយយើងក៏កម្មអាក្រក់នឹងបាត់បានដោយសារទង្វើនៃកម្មល្អដែលវាលឿនលុបបាទក៏ហើយកម្មល្អច្រើនហ្នឹងហើយដែលធ្វើឲ្យចិត្តយើងបានយល់ការពិតបានដោយងាយចិត្តយើងទលំទលាយចិត្តយើងស្រឡះនឹងហើយធ្វើឲ្យយើងទោះបីរស់មួយថ្ងៃឬក៏100ឆ្នាំ140ឆ្នាំបើសិនជាយើងរស់ដោយទានសិលភាវនាមួយយុគមួយថ្ងៃព្រះសម្មាសម្ពុទ្ធសម្ដែងថាជីវិតនៃនោះមានប្រយោជន៍ជីវិតនោះមានន័យណាស់ព្រោះបើគេស្លាប់ពីជាតិនឹងទៅហើយឋានទេវតារហូតដល់កើតមកជាតិទៀតជាតិក្រោយអាចនឹងជាព្រះអរិយបុគ្គលនឹងរហូតដល់សម្រេចជាព្រះអរហន្តបានរំលត់ទុកទាំងពួងបានក៏លហើយនេះហើយដែលជាកតិដែលយើងនឹករលឹកជានិច្ចតែប៉ុណ្ណាហើយព្រឹកឡើងមកកុំអាក្រោកពីក្រែក៏ភ្ញាក់មកហើយឲ្យមុន5នាទីដកដង្ហើមវែងតាំងចិត្តប្រាថ្នាថ្ងៃនេះរាងកាយខ្ញុំកម្រើកបានមួយថ្ងៃទៀតហើយខ្ញុំនឹងប្រើកាយវិចារចិត្តខ្ញុំនេះប្រព្រឹត្តដល់អំពើសុចរិតហើយនឹងប្រព្រឹត្តតាមធម៌របស់អង្គព្រះសម្មាសម្ពុទ្ធមានសមាធិការគិតអ្វីឲ្យមានហេតុមានផលការគិតមានហេតុមានផលវាធ្វើការយល់មានហេតុមានផលធ្វើឲ្យការគិតរបស់យើងត្រឹមត្រូវការគិតត្រឹមត្រូវពីសម្ដីរបស់យើងក៏នឹងត្រឹមត្រូវទៅតាមការគិតទៅមើលដែលយើងធ្វើក៏នឹងស្របទៅតាមអាការដែលយើងយល់នឹងផងដែរក៏រហូតដល់ចិត្តយើងតម្កល់នឹងបានល្អដោយទង្វើដែលយើងបានយល់ច្បាស់លាស់នៅហេតុនិងផលនឹងហៅថាជាមជ្ឈិមាបតិបទាក៏នេះគឺការដើរផ្លូវកណ្ដាលគឺដើរផ្លូវដែលមានបញ្ញាអមហើយមានហេតុមានផលទៅជាមួយពេលណាដែលយើងមានសតិស្មារតីមានការតឹងចិត្តល្អយើងអត់មើលទៅក្រៅអាស្រ័យទង្វើអស់ហ្នឹងងាកមកមើលខាងក្នុងអូចិត្តខ្ញុំយ៉ាងណាទៅហើយឥឡូវនេះចិត្តខ្ញុំស្ងប់ទេចិត្តខ្ញុំត្រជាក់ទេចិត្តខ្ញុំនឹងហើយឬនៅក៏ព្យាយាមយកលំនឹងមកដាក់ខ្លួនយើងព្រោះទីពឹងចុងក្រោយអត់មានពេទ្យអត់មានបងប្អូនអត់មានសម្បត្តិអត់មានអិនព្រមទេវតាសូម្បីតែព្រះអង្គផ្ទាល់លោកក៏សម្ដែងថាមិនមានអ្នកណាមកជួយអ្នកឯងបានទេក្រៅពីកម្មរបស់អ្នកឯងផ្ទាល់ក៏ដូច្នេះហើយបើយើងฝึกហាត់កម្មជាកុសលដូចជាយើងសូត្រពុទ្ធោជារឿយៗហើយមកកំណត់សម្គាល់មើលចិត្តដល់ស្ងប់ចិត្តរបស់យើងពុទ្ធជាទីពឹងដល់ប្រសើររបស់យើងខ្ញុំព្រះធម៌ជាទីពឹងដល់ប្រសើររបស់យើងខ្ញុំ
ព្រះសង្ឃជាទីពឹងដល់ប្រសើររបស់យើងខ្ញុំយើងសូត្រយើង10 20 30 ដងទៅហើយក៏ចិត្តយើងនឹងបានទទួលកម្លាំងបានទទួលភាពបរិសុទ្ធរបស់ព្រះសម្មាសម្ពុទ្ធរបស់ព្រះធម៌ដែលជាសច្ចធម៌ពិតរបស់ព្រះអរិយបុគ្គលដែលមាននៅច្រើនសូម្បីតែស្បថ្ងៃនេះក៏ដោយក៏នឹងក្លាយទៅជាសម្បត្តិរបស់យើងនឹងបានទទួលផលភ្លាមឆ្លាស់មុខឆ្លាស់មាត់ស្វាងក្នុងអារម្មណ៍នេះហើយឈ្មោះថាមួយថ្ងៃនេះជាថ្ងៃដ៏ប្រសើររបស់យើងហើយបើយើងរស់បានដូចជារឿយមួយខែមួយឆ្នាំ100ឆ្នាំជឿជាក់ថាបើយើងធ្វើបានតែ7ថ្ងៃព្រះអង្គសម្ដែងថាអាចនឹងក្លាយទៅជាសោតាបុគ្គលសោតាបុគ្គលគឺអ្វីគឺបុគ្គលដែលមានការយល់ឃើញច្បាស់លាស់តាមហេតុនិងផលហ្នឹងទី2គឺអត់មានការសង្ស័យនៅក្នុងអវាទរបស់ព្រះសម្មាសម្ពុទ្ធទៀតហើយអត់សង្ស័យថាសេចក្តីស្ងប់នេះឲ្យសុខមែនអត់គឺអត់សង្ស័យឲ្យយើងបានប្រកបក្នុងចិត្តរបស់យើងទី3ជំនឿជឿផ្ដេសផ្ដាសរាយមាយក៏មិនកើតក្នុងចិត្តក្នុងអារម្មណ៍យើងផងដែរនោះ3ខនឹងតែប៉ុណ្ណោះឯងឈ្មោះថាយើងជាអរិយបុគ្គលបាត់ទៅហើយអាចនឹងបិទឋាននរកអាចនឹងបិទឋានអសុរកាយប្រែតដេរឆានទាំងអស់នោះបានពេលនោះឈ្មោះថាយើងបានជោគជ័យហើយអត់មានសម្បត្តិណាទ្រព្យណាឬក៏រតនៈណាមួយដ៏ប្រសើរជាងព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈនោះទេក៏នេះគឺជាការលើកទឹកចិត្តគ្នាទៅវិញទៅមកព្រោះអាផ្ទាល់អាក៏ហ្វឹកហាត់មករាល់ថ្ងៃយ៉ាងប៉ុណ្ណាសូត្ររាល់ពេលឲ្យតែមានពេលក៏គិតថាញាតិញោមបានប្រគេនចង្ហាន់ឲ្យរួមពីថ្ងៃទៅមួយថ្ងៃនឹងក៏ដោយចង្ហាន់ខ្លះដោយស្បង់ជីពោខ្លះសម្បត្តិទាំងអស់ហ្នឹងមិនមែនស្មារតីធ្វើការងារអីទេគ្រាន់តែរក្សាសិលគ្រាន់តែភាវនាផ្សាយមេត្តារៀនធម៌អារបស់ព្រះសម្មាសម្ពុទ្ធហើយฝึกหัดអប់រំកាយវិចារចិត្តរបស់ស្មាផ្ទាល់ឲ្យរងាប់នៅលោភៈទោសៈមោហៈហើយក៏ចែករំលែកបុណ្យកុសលដល់ញាតិញោមពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់មិនថាជាតិណាសាសនាក៏គឺកើតជំនួសយើងដូចគ្នាទាំងអស់កើតមកអត់ប្រមាណថ្ងៃទេយើងគ្រាន់តែមកដើរលេងមកផ្លែទៅវិញអស់ហើយក៏នឹងវិលមកដដែលទៀតបើសិនជាយើងនៅដោះការកើតនឹងមិនទាន់ឃើញមិនទាន់ច្បាស់ក៏យើងនឹងវិលមកដដែលដូច្នោះអ្វីក៏ដោយដែលយើងតាមទុកខ្លាចពីផលដែលយើងនឹងជាអ្នកទទួលក្នុងថ្ងៃមុខក្នុងជាតិខាងមុខតទៅទៀតរហូតដល់យើងខ្លាចទៅជាមហាសម្បត្តិដែលប្រពុតសម្ដែងគឺមានព្រះរតនត្រ័យក្នុងចិត្តរបស់យើងដែលបានឃើញច្បាស់នៅព្រះនិព្វានគឺការរំលត់ទុកដែលឃើញហេតុនិងផលថាទុកកើតមកជារឿងធម្មតាប៉ុន្តែហេតុដែលឲ្យកើតទុកហ្នឹងគឺដោយយើងយកលោភៈទោសៈមោហៈរបស់យើងហ្នឹងទៅបូកជាមួយទេបានធ្វើឲ្យទុកហ្នឹងវាមានហិច្ចតាឡើងបើមិនមានលោភៈទោសៈមោហៈរបស់យើងទៅបញ្ចូលជាមួយទៅស្របជាមួយសេចក្តីទុកនោះអត់មកប៉ះយើងទេអត់មកវាមានយើងទេទុកនេះក៏លំលត់ទៅតាមធម្មតារបស់គេក៏មិនថាទុកដោយការឃើញរូបឬសម្លេងក្តីក៏ដូចគ្នាទាំងអស់ទុកការឲ្យលលត់ពេលណាដែលយើងចិត្តយើងស្ងប់យើងនឹងឃើញពេលនោះទុកអត់មាននៅជាអមតៈទេការលលត់ដូចរាងកាយយើងអត់ជាអមតៈដែរការឲ្យស្លាប់ដូចគ្នាទាំងអស់ឃើញទៅឆ្លោះឈ្មោះថាឃើញការពិតគាត់នឹងឃើញការពិតដោយឃើញលក្ខណៈនៃត្រៃលក្ខណ៍ដែលជាអនិច្ចំទុក្ខអនត្តានោះបាទយើងចាប់ដើមមើលរឿយពិចារណារឿយចិត្តវាស្ងប់ត្រជាក់ណាស់ញោមហើយអត់មានទឹកណាដែលស្ងប់ត្រជាក់ហើយធ្វើឲ្យយើងមានកម្លាំងស្មើនឹងចិត្តយើងនោះទេក៏ដូច្នោះហើយជួយគ្នារំលត់លោកភ្លើងគឺលោភៈភ្លើងគឺទោសៈភ្លើងគឺមោហៈឲ្យបានខ្សោយកម្លាំងចុះយើងឈ្មោះថាជាពុទ្ធបរិស័ទដ៏ពិតប្រាកដហើយយើងនឹងផុតអំពីទុក្ខបានដ៏ពិតប្រាកដក្នុងជាតិនេះតែម្ដងក៏នេះគឺជាការចែករំលែកនៅគតិធម៌សម្រាប់ថ្ងៃនេះឲ្យស្មាក៏មានកិត្តិយសបានព្រះអង្គលោកបញ្ញាលោករៀបធម្មតាថ្ងៃនេះកាត់បិណ្ឌនៅវត្តលោកដែរប៉ុន្តែស្មាថាស្មាមានតែមួយអង្គរហើយលោកអូននោះមួយអង្គដែរហើយលោកនឹងធ្វើបុណ្យជុំអាទិត្យក្រោយហ្នឹងប៉ុណ្ណាហើយសូមឲ្យលោកមកជួយសិនហ្នឹងក៏
ให้กับบ้านรีบมาช่วยที่ผู้เปิดเจเต้นบาดาให้บ้านมองช่องตาหนึ่งใหญ่ซบมาคือเรียบจำเหมือนก่อนนะตกแต่งเป็นอ้อนั่นไงก็ช่วยที่ตรงใจเด้อเกิดทำไปเหมือนให้ตอนเหมือนตอนที่ก็ตีนจับกับให้ตอนทำน้าจับนะบนประรบที่บนจุ่มบนใดคืนถ่ายเลือกบนยังนักก็จองไว้ก็จำตึกปนโนสั้นกับยมดักก่อนนะก็ในสำคัญคือวัดตรงเรียนออกนี่แต่เรียนออกตรงแห่งนี้ก่อนนะให้ก็เป็นชนะหายก็ส่งอาตโมตนี้จงพวงยึดโยมถึงอ้อให้ก็เงินมาถึงปีนั่งก็ไม่แพงนั่งไม่บูนั่งกอดก็รบสลายก่อนยังมาอยู่ให้ก่อนนะเพียงสามสัปดาห์ให้ก็ชื่อไอ้ปานมาโซดไอ้กอดอย่างเต้าเลือกบนในโซดไทยโซดเทียนยังกอดก็รวบความรักกอดเอารวบเอาให้นั่งได้นั่นกอดแถบจังตัวนั่นก่อนนะแล้วกอดก็โจลปากสับให้อย่างก่อนถึงปีนั่นก็มาจับสับเทียงให้ก่อนเสาได้คานเตี้ยก่อนนะก่อนเราทางเลี้ยวก่อนทางเลี้ยวทางวิงจันทางปักเซ่ก็ให้กองยินยังไงคนชาวกอดหมอกพลางยังเต้าก็ยังก็เชียก็ยันมันปดพอมายืนก่อนนะส่งอาเจียนรายดาวเย็นโยมพลางก่อนนะยังก็บานเจอกอดบานเจมาโจมร่วมพร้อมกับพิธีบอยยืนของได้ก็ขอบใจนำแม่ทั้งสองเนาะแล้วก็กองเพชรและญาติลูกหลานที่มาก็ขอให้บุญกุศลจงเป็นอานิสงส์ให้โยมพร้อมทั้งญาติทั้งหลายพ้นจากทุกท่านก็ขออนุโมทนาต่อตอนนี้ส่งเอาพระองค์ปัญญาโลกเมียนเทริกาแรงแจกเราปัดพอเอายืนออกเนียปาสตับปัดแทมติ๊กเตียจ้องบนหนึ่งวีก่อนนะตรวจทากลุ่มรอหนึ่งเมียนเป็นปานจั่วปานปราศรัยดีๆที่ก็ต่อยออกจากบนเตียนมายืนนั่งกันก่อนเป็นทรงอารักษ์นิมนต์กันนะ